con chơi má thì chơi anh cột đấy cột nhung rơi cột năng sai trường ôi cái thân cái lên cột tơ cả mày lên cột bài chơi nữa mà ê cho anh áp lại bro bro lên không bàn mà thấy không lấy cái thân sút toàn cái thân mà nhà sư đang mà thở say đây nè มารอมติงมูจังแม่ชูได้บําตอดังไงพ้องมารอมติงมูนี่ก็ไม่ให้ดังไงกิทิ้งรอมส่งลอยกิดังบ่ปากายแม่นรอมไม่มือติงมูเออรอมจังไอ้ตาช่องคืนรอมในท้องติงมูอ่ะแต่รอมติงมูกับบังដងไงហើយគេធន់ចាំជួយទេដៃផងបែបបែលុយចែកគ្នាផងណាចែកឈូតចែកឈូតឲ្យយើងចូលមកខុសថ្ងៃទាំងអស់គ្នាមិនអាចឈូតទាំងអស់គ្នាអាហាឈូតដែរសំឈូតពីរនាក់ទៅញ៉ាំអីមែនទៅតែពីរនាក់ចាំញ៉ាំប្របូលមិត្តភក្តិញ៉ាំមួយទៀតអូយមិត្តភក្តិបងឯងយូរម្ល៉េះមកលើហើយឲ្យទាំងអីមកញ៉ាំផងចាំមកលើហើយចាំតែញ៉ាំទៅអូនំមកល្មមហើយនំស្អីគេនឹងនំត្រីចោលនឹកខៀវស្រួយឆ្ងាញ់ណាស្រួយមែនសំភ្លុំមួយមើលនំត្រីកោនេះខៀវបងប្អូននំត្រីកោនេះខៀវទៅតែចាញ់ថ្មីថ្មីស្រួយឆ្ងាញ់ណាទៅតែញ៉ាំទាំងអស់គ្នានំត្រីកោនេះខៀវមានពីររសជាតិរសជាតិសូកូឡានិងរសជាតិទឹកដោះគោរសជាតិទឹកដោះគោមានទឹកដោះគោពិតពិតរសជាតិសូកូឡាមានសូកូឡាពិតពិតឆ្ងាញ់រសជាតិទឹកដោះគោក៏មានទឹកដោះគោពិតពិតដែរស្រួយឆ្ងាញ់ណាស់កុំប្រកែកគ្នាឆ្ងាញ់ទាំងពីររសជាតិស្រួយឆ្ងាញ់ណាស់បងប្អូនខ្ញុំចូលចាញ់ញ៉ាំនំត្រីកោនអ្នកខៀវបងប្អូននំត្រីកោនអ្នកខៀវស្រួយចំណាំមាន logo អ្នកខៀវនិងអក្សរដាក់ថានំត្រីកោននំត្រីកោនអ្នកខៀវស្រួយឆ្ងាញ់ពូឯងមកពីណាមិញហ៎ណាពូខ្ញុំពូបងឯងមែនពូស្អីមិត្តភក្តិញ៉ាំតើក៏ហក់គេដែរតែប៉ិតពូញ៉ាំតែស្មាតទៅនៅក្មេងមានក្មួយមួយហើយកុំជឿវិញមិត្តភក្តិញ៉ាំតើអូយដល់ជឿអ្នកណាគេនេះម្នាក់ពូម្នាក់ក្មួយជឿញ៉ាំតើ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 អូយបាទអីជឿបងនេះមិនដែរពូលៀមតើយកទៅញ៉ាំនៅស្រែពីនេះវិញអោជឿអីមិត្តភក្តិកាត់មកកាត់មកអញមែនចាំអញទៅតាមញ៉ៃវិញចាំមកវាធ្វើស្អីគ្នាចំលេងមិនតែបាត់អូ no តោះវិញតោះអេចាប់ផងចៃនឹងខំស្ដីម្នាក់ប្រុសម្នាក់ដើរកាត់តាមនេះអត់អត់ផងកុហកប្រយ័ត្នបាបក្នុងវត្តយាយពូនេះបើថាអត់ដល់ណាអាយ៉ាហៅពូហៅពូនឹងមានន័យថាសង្ហាចាំមានន័យថាញុំសង្ហាសង្ហាតើមកយូរយូរទៅមកដូចស្វាខ្មៅ
ស្វានឹងចាប់ថាបលុយនោះធ្វើដោយឯងសោណាខ្មៅកងឹតដូចក្តិតស្នាំងឈើចាប់ផ្ទះឡើយណាអូយឈើមែនសងសាណានឹងកំចង់ដឹងអេពូម៉ាអង្គុយសិនណាណកែនឹងសងសាមែនអីសងសាសងសាណាគីកូនបានទេកំជឿមនុស្សនេះរោគចិត្តអញ្ចឹងសោះហើយមកចាអីធ្វើមុខស្ពនម៉េចអត់សូវសុខចិត្តនឹងហានីសំបែកឈប់បាក់ចិត្តទៅបាក់ចិត្តអញ្ចឹងមុខឆាប់ចាស់ហ្នឹងហើយធ្វើមិនបានឈប់បាក់ចិត្តអើម៉ណាមកជំនុំប្រាប់ហ៎អាយខំញ៉ៃឡើយមួយថ្ងៃបើខ្សត់តាមផ្លាត់ទៅបាត់អាមិតទៅរត់ទៅរាន់តិចមកវិញអ្ហា